ចង់កិច្ចវិញសងតាមសំរួលកម្ពីកំពុងតែធ្វើការ ចម្លើយដល់ហើយអតីតភរិយាមកចូលរួមកម្មវិធីប្តីខ្លួនឯងហើយមកធ្វើលឹបលោលក់លោមកផ្ទះគេមើលតែចោលហើយគួរតែទៅចូលរួមញ៉ាំអីជាមួយគេអត់សួរខ្ញុំទេថាហេតុអីបើខ្ញុំមកចូលរួមកម្មវិធីស៊ីរីណាជាមួយអតីតប្តីរបស់នាង ដូចជាគ្មានហេតុផលអីត្រូវខ្ញុំខ្វល់ផងខ្ញុំក៏ឃើញលោកតាំងពីព្រឹកម៉េះឃើញតាំងពីពេលដែលហែជំនូនសែនចង់ដៃមើលទៅតំណតំណងពូសានលោកហើយគេក៏មិនធម្មតាដែរ ខ្ញុំជាបងប្អូនចំនួនមួយខាណារីប៉ារបស់ខ្ញុំត្រូវជាបងប្រុសរបស់ម៉ាក់ស៊ីណារីអាចថាវាជាសាច់ឆ្ងាយដែលមិនសូវបង្ហាញគេឯងតោះតែមានកម្មវិធីចឹងមិនចូលរួម ខ្ញុំមកទីនេះណាខ្ញុំមានគោលដៅរបស់ខ្ញុំច្បាស់ថាខ្ញុំចង់ធ្វើអីមិនមែនមកអង្គុយស្ដាប់លោកនិយាយបោកបាច់អត់ប្រយោជន៍គ្មានបានកាន់ទេ ហ្នឹងមែនពាក្យសម្ដីដែលនាងគួរនិយាយជាមួយអ្នកមានគុណ នេះកុំគិតឲ្យសោះណាថាការដែលខ្ញុំនេះជួបលោកច្រើនលើកច្រើនសារហើយលោកមកជួយខ្ញុំច្រើនលើកច្រើនសារបែបហ្នឹងខ្ញុំមិនចម្លែកចិត្តនោះខ្ញុំក៏សង្ស័យដូចគ្នាណាសង្ស័យតាំងពី3ខែមុនមកម៉េះតែគ្រាន់តែមិនចង់គិតច្រើនព្រោះគ្រាន់តែគិតថាមនុស្សប្រុសតាមជួយឲ្យស្លាញ់មនុស្សស្រីទៅធម្មតាទាំងឯង នាងគិតបែបហ្នឹងហ៎ មែនទេខ្ញុំគិតអញ្ចឹងហើយខ្ញុំកាន់តែសង្ស័យទៀតផងថាការដែលយើងជួបគ្នារហូតមកវាមិនមែនជារឿងចៃដន្យខ្ញុំមិនដឹងទេថាលោកមានបំណងអីឲ្យប្រកាសជាមួយខ្ញុំប៉ុន្តែស្ដាប់ខ្ញុំឲ្យច្បាស់ណាលោកកាន់តែឆាប់ថយចេញគឺកាន់តែល្អ ឲ្យខ្ញុំថយចេញហើយអាលនាងទៅរវល់ជាមួយប្តីរបស់នាងមែន វាដូចជាមិនរឿងដែលលោកគួរតែខ្វល់ផង រឿងសង្គ្រាមជីវិតអតីតភរិយាផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍វេលាម៉ោង8ដល់ម៉ោង9យប់លើកញ្ចក់ទូរទស្សន៍បាយ័ន។